គ្រានោះសាបបតីព្រំជាអីសលោកាចូលគាល់ព្រះសាស្តាលើកហន្ថាសេររិមយពោពាំងទូថាសូមព្រះខាងរណាស្ដាញ់ត្រង់ជ្រាបតបត់សត្វអន្តនទេពតងបលភាពបាបក្រៃក្រាំងតនតឹងព្រះធម៌ថ្លៃជានិស័យបច្ច័យច្បាស់អេឡើយត្រង់បានត្រាស់ត្រេកអរណាស់ពុំកន្តើយសានខ្លាំងក្រាំងដោយការមិនយល់តាមត្រៃលក្ខឡើយឡើយយល់ខ្លាយដោយអំណាចព្រះមានបុណ្យបាបានស្ដាំទេសនាបញ្ញាខ្លាខ្លាំងលើមុនសូមព្រះដ៏មានបុណ្យត្រង់និមន្តត្រាទេសនាសមនមោទនី នម ទៅកើតជានរកនរកទោសៈចិត្តនឹងនាំទៅនរករួចពីនរកមកកើតជាប្រែតរួចពីប្រែតកើតតិរិឆានរួចពីតិរិឆានមកកើតជាកូនកដុំពីរជាមនុស្សប៉ាន់មនុស្សនឹងអត់ពេញលក្ខណៈទេភ្នែកនៅផ្សេងចើមនៅផ្សេងច្រមុះនៅផ្សេងមាត់នៅផ្សេងដោះខុសគ្នាទាំងអស់នឹងរៀបអត់ត្រូវគ្នាទេអាក្រក់ណាស់នឹងគ្រាន់តែថ្ងៃកើតគ្រាន់តែងាចេញពីពោះម៉ែមកយកមកសន្លប់ដាច់ចោលផឹងវាអាក្រក់ពេកយូហ្នឹងហើយប៉ិនកុំភ្លេចថាអាក្រក់យ៉ាងហ្នឹងប៉ិនដល់កំមុំទៅស្ដាច់ពីរនគរកាត់ចាក់គ្នាតដើមយកនាងហ្នឹងបងអីអស់ចាណាស់យាយរូបអាក្រក់មែនតែស្ដាច់ពីរនគរកាត់ចាក់គ្នាដើម្បីនាងហ្នឹងណាអត់គិតពីរះដើម្បីនាងហ្នឹងព្រោះហេតុអីបានចឹងព្រោះនាងហ្នឹងអានិសង្សដាក់បាតដេឥតនាំឲ្យសាច់នាងហ្នឹងតិចប្រុសណាប៉ះអត់បានទេតែហ៊ានតែប៉ះសាច់នាងហ្នឹងដេកមិនលក់នៅមិនសុកនៅមិនសុកត្រូវតែធ្វើម៉េចឲ្យបាននៅជាមួយនាងហ្នឹងបានអស់ចិត្តណាវាចឹងណាចឹងយាយយាយចាប់ពីថ្ងៃហ្នឹងទៅចង់បានសាច់តិចឲ្យប្រុសណាប៉ះនៅមិនបាននៅមិនសុកយើងឈប់នាំគ្នាដាក់បាយឲ្យលោកនាំគ្នាដាក់ដីឥដ្ឋប្រគេនលោកទាំងអស់គ្នាអឺណោយាយលេងទេនេះសម័យព្រះហ្នឹងអឺ ណោះមកនិយាយរឿងយើងនេះកាលណាដកទៅនៅការប្រកាន់ចំពោះខ្លួនឃើញឃើញវាសុកឯងញោមលោកមានកើតទុកឯងញោមគេជេរលោកមានកើតទុកហ៎មានកើតទុកទេមានសៅម៉ងចិត្តទេអត់ទេហេតុអីបានមិនសៅម៉ងចិត្តហេតុអីបានមិនកើតទុកព្រោះដកអាអត្តានឹងដកអាខ្ញុំមិញនេះនឹងចឹងយាយកាលណាដកអាខ្ញុំនឹងបានចង់រកបានប៉ុណ្ណាក៏សុករកបានតិចក៏សុករកបានច្រើនក៏សុកមានក៏សុកក្រក៏សុកប្តីផ្ដល់សុភមង្គលឲ្យបានប៉ុណ្ណាក៏ទទួលរីករាយប៉ុណ្ណឹងដោយសារអត់មានខ្លួននឹងដូចនាងឧត្តរាអញ្ចឹងណាគិតតែខ្លួនអញអត់មានជាទីតាំងនៅមមទេហើយបើអញនៅតែជាប់ជាពាក់នឹងប្តីនៅជាប់ជាពាក់នឹងកូននៅជាប់ជាពាក់នឹងទ្រព្យម្លេះសំអញអត់បានប្រព្រឹត្តកុសលសម្រាប់លោកកតរៈទៅមុខទៀតទេចឹងរកវិធីធ្វើម៉េចដើម្បីបានទៅស្ដាប់ធម៌ធ្វើបុណ្យជួលនាងសរិមាឲ្យមកនៅជាមួយប្តីមួយខែដើម្បីបានឱកាសទៅស្ដាប់ធម៌ហើយនាងសរិមាកាអាយុ6 10ដូចយាយវិសាខាអញ្ចឹងហើយ2ឆ្នាំក្រោយជួលគេឲ្យមកនៅជាមួយប្តីអញ្ចឹងស្មើនឹងអាយុ8 10ហើយយាយគិតមើលសម័យព្រះអស្ចារ្យណាមកអានរឿងខ្លះដូចវាហួសវិស័យយើងស្ទើរតែមិនជឿអាយុ8 10ទៅរកស្រីដតីឲ្យមកនៅជាមួយប្តីដើម្បីមានពេលទៅស្ដាប់ធម៌ធ្វើបុណ្យកើតបងហើយចុះឥឡូវយាយយាយអ្នកភ្នំជើងតេញនេះអាយុ80លះចោលតាមមកនៅធ្វើចង្ហាន់ប្រគេនលោកបានទេអត់បានផងណាកុំថាដល់8 10ដូចនាងឧត្តរាបងអាយុ7ជាងហើយលះទុកតាឲ្យនៅផ្ទះតតែឯងកុំថាដល់តាទៅអ្នកថ្មីឲ្យយើងមកនៅវត្តនឹងលះអត់បានផងចឹងណដោយសារអីដោយសារយើងនៅប្រកាន់តតាអញនឹងខ្លួនអញកូនអញទ្របអញចឹងដល់អាអញនឹងចេញយើងបានសេចក្តីសុខទាំងអស់គ្នាអនុមោទនាចុះដល់អសរចង់បានខ្លីប៉ុណ្ណឹងចុះអសរខ្ញុំហើយយកឥឡូវដល់អសរចង់បានអសរចង់បាននឹងជាន័យត្រង់តែដល់ន័យធម៌មានន័យថាដកទៅនៅតណ្ហាគឺការប្រាថ្នាកាលណាដកតួតណ្ហាបានកាន់តែច្រើនពេលណាសេចក្តីសុខស្ងប់កើតមានពេលនោះបងនឹងចឹងណានឹងចឹងចឹងយើងរៀនដកទៅនៅសេចក្តីប្រាថ្នាបានច្រើនសេចក្តីសុខផ្លូវចិត្តកើតបងសេចក្តីស្ងប់កាយវិវេកចិត្តវិវេកឧបធិវិវេកកើតនឹងកាយស្ងប់វាចាស្ងប់ចិត្តស្ងប់បងកាលណាយើងដកទៅនៅការប្រាថ្នានឹងចង់បានមិនចេះចប់គ្មានការអត់សង្កត់ផ្លូវចិត្តហ្នឹងដកបានកាន់តែច្រើនសេចក្តីសុខផ្លូវចិត្តមានកាន់តែច្រើនបងអាហ្នឹងយើងនឹងដល់ព្រមនៅសេចក្តីសុខនមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិនៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូជាសិរីវុឌ្ឍប្រជាធិការវត្តណភ្នំជើងតេញយើងនេះដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់មាសការក្រាបថ្វាយបង្គំចំពោះកណាបគុណចាស់គ្រប់គ្រប់ព្រះអង្គដែលគង់ក្នុងទីអាវាសនេះដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះលោកគ្រូចាលោកយាយលោកតាពុទ្ធបរិស័ទសាធុសពប្រុសប្រុសស្រីអាយដាមលោកជំទាវអ្នកអង្គញាអស់លោកលោកស្រីញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានគោរពអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យបំពោះដើមឈើណនិងកម្មវិធីបុណ្យស្រោចស្រពសុគន្ធវេរីជូនចំពោះអ្នកមានឧបការៈសម្រាប់ពុទ្ធសាសនាយើងនេះទាំងឧបាសកទាំងឧបាសិកាញាតិញោមប្រុសស្រីទាំងអស់ដែលជាអ្នកឧបថាទៅនៅភិក្ខុសង្ឃនាទីអារាមយើងនេះមកលើសូលោកមុនបុណ្យស្រង់សុគន្ធវេរីជូនចាស់ចាស់ចឹងមកមានអារម្មណ៍ល្អសប្បាយចិត្តតាមពិតថ្ងៃហ្នឹងរវល់ថាអត់មកទេប៉ុន្តែឮសូថាប៉ុនហ្នឹងក៏កើតគំនិតមួយថាចង់បានខ្សែអាត់ហ្នឹងជាកិច្ចផ្ដើមទៅនៅរឿងទាំងអស់ហ្នឹងជូនចំពោះនឹងសាធារណជនទូទៅដែលគាត់បានស្ដាប់តាមវិទ្យុក្តីតាមប្រព័ន្ធអប់រំផ្សេងផ្សេងដែលកូនសិស្សអាត្មាផ្សព្វផ្សាយទៅហ្នឹងណចង់បញ្ជាក់ថាកាលណាយើងដឹងគុណបរិស័ទដែលដើរឲ្យត្រូវបំផុតទី1គឺយើងនាំគ្នាខំប្រឹងរៀនធម៌រៀនធម៌ឲ្យបដិបត្តិធម៌ញ៉ាំងខ្លួនយើងឲ្យបរិសុទ្ធរៀនធម៌ចេះហើយញ៉ាំងខ្លួនយើងឲ្យបរិសុទ្ធហើយទទួលមានបរិស័ទឲ្យចេះដឹងតាមផងហើយញ៉ាំងបរិស័ទហ្នឹងឲ្យបរិសុទ្ធតាមផងកិច្ចទី1 ហើយបន្ទាប់មកដោយរឿងរួមផ្សំដោយយើងចង់ធ្វើដូចថ្ងៃហ្នឹងអញ្ចឹងជាកិច្ចប្រពៃមួយដែរណយើងប្រមូលចាស់ទុំទាំងអស់អ្នកខ្លះមានកូនអ្នកខ្លះមិនមានកូនបបានដេចគុណជាសរិវុទ្ធធ្វើបន់ស្រង់ទឹកឲ្យនេះតែមិនស្រួលហ្នឹងកូនស្រោចទឹកឲ្យអត់ស្រក់ទឹកភ្នែកទេប៉ិនបានលោកស្រង់ទឹកឲ្យនេះដូចថាអារម្មណ៍នឹងមានអារម្មណ៍ថាកក់ក្ដៅបានប្រសងលោកស្រង់សគុណតវរីឲ្យគ្រប់គ្នានឹងយាយខ្លះតែមិនស្រួលតិចទៀតនឹងស្រក់ទឹកភ្នែកនឹកឃើញយាយខ្លះកូន7នាក់កូនអញបកោតដូចអត់ដែលមានអាណាងូតទឹកឲ្យអញមកផ្តិលហើយឌីគុណជាសរិវុទ្ធនេះអត់កើតពោះឯងសោះប៉ិនលោកហៅឯងមកស្រោចទឹកឲ្យមិនអញ្ចឹងយាយហ៎អឺហើយណយើងយកប្រសក់មកបង្រៀនធម៌មកបង្ហាត់ធម៌មកបដិបត្តិធម៌យកចាស់ចាស់មកស្រោចទឹកចឹងគ្រាន់ល្អណាស់នឹងកុំម្ដែងដឹងគុណប្រសក់ណាអឺអីប៉ុន្តែនិយាយទៅចេះប៉ះពាល់បងនឹងដឹងគុណប្រសក់យកខ្សែចកេះឲ្យប្រសក់នឹងយកខ្សែដៃឲ្យប្រសក់នឹងបោកក្អមឲ្យប្រសក់អញ្ចឹងយើងដឹងគុណប្រសក់គឺកិច្ចទី1នឹងដែលព្រះចង់បានណាពុទ្ធអង្គនៃយើងលោកចង់បានគឺទី1ភិក្ខុសង្ឃភិក្ខុនៃសង្ឃត្រូវខំប្រឹងរៀនធម៌រៀនធម៌ចេះហើយខំប្រឹងបដិបត្តិធម៌បដិបត្តិធម៌ល្អបរិសុទ្ធហើយមកពង្រៀនញាតិញោមហើយនាំបញាតិញោមប្រុសស្រីឲ្យបរិសុទ្ធឲ្យយល់ឃើញត្រូវបាទនឹងកុំនាំបរិស័ទឲ្យយល់ទៅនៅក្នុងផ្លូវខុសនឹងញ៉ាំងបរិស័ទឲ្យដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនហើយមកឮសូរបននឹងមកសบายចិត្តនៅត្រង់នឹងត្រង់ថាជួនកាលលោកយាយលោកតាខ្លះយើងគ្មានអីទៅសងគាត់ធំដុំទេដែលគាត់ខំប្រឹងលះបាយទឹកនំចំណីត្រីសាច់យាយស្រុកស្រែខ្លះមានត្រីតែមួយកូនដុំកូនចៅយំទាហូបមិនព្រមឲ្យហូបសុកចិត្តយកត្រីមួយដុំនឹងយកមកប្រគេនយើងជាបព្វជិតដោយយល់ថាយើងជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ចឹងយើងបានសិក្សាធម៌បដិបត្តិធម៌ល្អហើយទូមានប្រសក់នាំប្រសក់ឲ្យដើរផ្លូវត្រូវហើយយើងបានធ្វើកិច្ចអស់នឹងជាការលើកទឹកចិត្តគាត់មួយទៀតប្រពៃណាស់អូប្រពៃណាស់ដូចខ្ញុំកណានិយាយមិញជួនកាលយាយខ្លះអត់មានកូននឹងកើតមកជួនកាលប្តីស្លាប់ចោលនៅតែតែឯងទៀតតាខ្លះប្រពន្ធស្លាប់ចោលនៅតែតែឯងអត់កូនអត់ចៅអីដល់បានយើងប្រពកម្មវិធីនឹងដូចលើកទឹកចិត្តគាត់ឲ្យគាត់រីករាយសប្បាយក្នុងហតិយាបន្តដំណើរជីវិតប្រព្រឹត្តទៅដើម្បីញ៉ាំងសេចក្តីល្អជាមួយយើងបន្តទៀតនឹងស្រោចទឹកឲ្យថ្ងៃហ្នឹងយាយខ្លះហ្មងថានៅ20ឆ្នាំទៀតស្លាប់ឡើងដល់60ឆ្នាំទៀតក៏ថាបានមិនចឹងយោនឹងព្រោះអាយុហ្នឹងវាកើនតាមផ្លូវចិត្តហើយនិងផ្លូវកាយដូចអាត្មាធ្លាប់និយាយមនុស្សយើងអាយុវែងខ្លីនៅអាផ្លូវពីរហ្នឹងទៅឲ្យតែផ្លូវកាយយើងប្រព្រឹត្តក្នុងដំណើរមួយដែលត្រូវសុខភាពយើងផ្លូវកាយល្អហើយសុខភាពផ្លូវចិត្តក៏វាល្អឲ្យតែពីរនោះវាដើរទន្ទឹមគ្នាគឺយាយមិនបាច់ទៅប្រាថ្នាសុំអាយុវែងពីអ្នកណាទេអិនព្រំណាក៏ឲ្យយើងមិនបានដែរណគឺចម្រើនទៅដោយវ័យវុទ្ធោនឹងដោយខ្លួនយើងហើយដើម្បីចម្រើនវ័យវុទ្ធោទៅបានគឺព្រះអង្គសម្ដែងតែគុណវុទ្ធោសីលវុទ្ធោកុំចោលអាពីរហ្នឹងញោមណាចង់ចម្រើនចង់អាយុវែងឲ្យតរសាគុណវុទ្ធោនិងសីលវុទ្ធោចម្រើនទៅដោយគុណធម៌ចម្រើនទៅដោយសីលធម៌មនុស្សណាអាយុវែងការប្រព្រឹត្តព្រហ្មចរិយធម៌នឹងមានគុណធម៌ញោមមើលពិចារណាមើលរាល់ថ្ងៃណអឺក្មេងៗតដើមចាស់ស្លាប់ហើយរាល់ថ្ងៃនេះកម្រមានសក់សហែសក់សក់ខ្មៅហែសក់សតដុតណាឥឡូវនេះតាសក់សតាយាយនឹងហែសក់ខ្មៅតដុតមែនទេញោមអ្នកបាត់បងមកឃើញតែសក់សហែសក់ខ្មៅទេឥឡូវនេះ50ជាង60ជាង40ជាង30ជាងស្លាប់អស់នឹងហើយចុះបើស្លាប់ទាំងវ័យក្មេងអញ្ចឹងសួរថាសំណួរសួរថាហេតុអីបាទមនុស្សចាស់អាយុ80 90នេះវាអត់ងាយស្លាប់2ឆ្នាំអីឮសូមួយយាយនោះទៅមួយអញ្ចឹងទៅ3ឆ្នាំឮសូតានោះទៅមួយហើយបើក្មេងស្លាប់រាល់ថ្ងៃសួរមិនបានអញ្ចឹងយើងឃើញនឹងភ្នែកថាមកពីអីថាមកពីខ្វះគុណធម៌នឹងឯងខ្វះសីលធម៌នឹងឯងមិនប្រព្រឹត្តព្រហ្មចរិយធម៌មិនមានគុណធម៌ក្នុងខ្លួនរស់នៅជាមួយអបាយមុខស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីស្រីញីអូនបងឆ្លុះតោះតែងខ្វែងកំណិតកាត់ចាក់ចលុះឆ្លុះចំណែនប្រច័នឈ្នាននេះវាយដំតបធាក់កាប់ចាក់គ្នានឹងធ្វើមិននឹងអាយុវែងកើតបើយើងខ្វះគុណធម៌ហើយយាយយាយនេះបរិបូរដោយគុណធម៌មិនងាយទៅទេហាក់បីដូចជាផ្លែដូងទុកតល់ឲ្យវាទុំស្វិតមែនតែនបានវាជ្រុះចាក់តមិនអញ្ចឹងទេយាយយើងឯងទៅដោយសារអស់អាយុអាយុកយេនមរណៈឬក៏ទៅដោយសារបញ្ញកយេនមរណៈតែក្មេងឥឡូវទៅដោយសារកម្មកយេនមរណៈគឺទៅតាមហេតុនៃការប្រព្រឹត្តរបស់ពួកគេនឹងអញ្ចឹងយើងឃើញនឹងភ្នែកច្បាស់ថាអ្នកណាចម្រើនទៅដោយអាយុគឺព្រោះគាត់រស់នៅជាមួយគុណធម៌យាយយាយនឹងរស់នៅជាមួយសិលជាមួយទានអញ្ចឹងបានព្រះអង្គសម្ដែងថា អ្នកណាចង់ដល់នៅសេចក្តីចម្រើនគប្បីសង្រួមនៅកិរិយាទាំងឡាយ5នៅធម៌ទាំងឡាយ5ទី1គឺសីលសង្វរៈសង្រួមក្នុងសិក្ខាបទរបស់យើងហើយសិក្ខាបទហ្នឹងគឺសង្កត់ធ្ងន់ទៅលើអីសង្កត់ធ្ងន់ទៅលើការអប់រំកាយសង្កត់ធ្ងន់ទៅលើការអប់រំវាចាសង្កត់ធ្ងន់ទៅលើការអប់រំចិត្តសីលសង្វរៈណាសិលហ្នឹងគឺសង្កត់ធ្ងន់ទៅគឺទៅលើការអប់រំទៅលើទ្វាទាំង3ហ្នឹងណាជាពិសេសទ្វាកាយហើយនិងទ្វាមាត់ហ្នឹងគឺសិលហ្នឹងធ្វើឲ្យមនុស្សដែលមានសិលមានមាត់ល្អធ្វើឲ្យមនុស្សដែលមានសិលមានកាយល្អកាយល្អហ្នឹងមិនសំដៅដល់ការកាត់តលាបឡេអត់សំដៅដល់ការតុបតែងរៀបចំទេគឺសំដៅដល់កាយស្អាតគឺកាយមិនប្រឡាក់ទៅដោយអកុសលកាយមិនប្រឡាក់ទៅដោយអំពើអាក្រក់បើបានគេហៅថាកាយស្អាតអសិលហ្នឹងនាំឲ្យមាត់យើងវាស្អាតមាត់ស្អាតហ្នឹងអត់សំដៅទៅលើមាត់លាបក្រែមទេអត់សំដៅទៅលើមាត់កាត់បិទបៀកទេគឺសំដៅទៅលើមាត់ដែលលះទៅនៅវិជ័យកម្មនឹងមានមុសាវាទបិសនវាចាបរុសវាចាសម្ភៈបលាបៈឲ្យសួរតែម៉េចបានមាត់ស្អាតទៅបានថាបោមកពីសិលនឹងចឹងអ្នកណាសង្រួមទៅនៅសិក្ខាបទធ្វើឲ្យកាយយើងល្អធ្វើឲ្យវិជ័យយើងល្អធ្វើឲ្យចិត្តយើងល្អមានរបៀបរៀបរយអ្នកនឹងចម្រើនណាចម្រើនគ្រប់យ៉ាងមិនចម្រើនតែអាយុទេសេចក្តីសុខក៏ចម្រើនកុសលធម៌ក៏ចម្រើនចម្រើនទាំងបច្ចុប្បន្ននេះចម្រើនទាំងកុសលធម៌ថ្នាក់លោកតរៈទៅលោកខាងមុខមួយផ្សេងទៀតចឹងខំប្រឹងសង្រួមទៅនៅកិរិយាទី1គឺសីលសង្វរៈទី2ឥន្ទ្រីសង្វរៈយើងសង្រួមទៅរវាងប្រយ័ត្នទៅនៅផ្លូវភ្នែកតិចច្រមុះអណ្ដាតកាយចិត្តរបស់យើងនេះឲ្យបានល្អកុំឲ្យណាទ្វាទាំង6ទាំងក្នុងក្តីទាំងក្រៅក្តីហ្នឹងកុំឲ្យវាកើតទៅនៅអកុសលតាមទ្វាណាក៏ដោយសង្រួមរវាងប្រយ័ត្នផ្លូវភ្នែកក្តីផ្លូវតិចក្តីផ្លូវច្រមុះក្តីអណ្ដាតក្តីកាយក្តីចិត្តក្តីកុំឲ្យវាកើតអកុសលសង្រួមរវាងប្រយ័ត្នបន្ទាប់មកសតិសង្វរៈសង្រួមទៅនៅការរលឹកដឹងខ្លួនយើងណារលឹកក្នុងផ្លូវត្រូវសមាសតិនោះព្រះអង្គសម្ដែងសតិដែលរលឹកទៅនៅក្នុងផ្លូវត្រូវដែលហៅថារលឹកទៅនៅក្នុងផ្លូវត្រូវមានន័យថាម៉េចដូចយាយភ្ញាក់ពីដំណេកសតិរលឹកនឹកឃើញចង់មកធ្វើបុណ្យរួមជាមួយព្រះអង្គជាសរិវុត្តព្រះគ្រូចាតិកាវត្តភ្នំជើងតិញនិងបខុសង្ឃគ្រប់ព្រះអង្គថ្ងៃនឹងបានប្រពកម្មវិធីបុណ្យបំពោះដើមឈើបានប្រពកម្មវិធីបុណ្យស្រង់សគុណទវេរីជូនចាស់ចាស់ចឹងសតិនឹងរលឹកផ្លែតែអញព្រឹកនឹងត្រូវតឡើងរៀបចំខ្លួននឹងរៀបបាយរៀបទឹកដើម្បីទៅចម្រើនកុសលអានឹងគេហៅថាសតិត្រូវហើយសតិខុសញោមរលឹកត្រូវហើយរលឹកខុសរលឹកត្រូវបើកភ្នែកមកឃើញប្តីប្រពន្ធគេស្រឡាញ់គ្នាសบายចិត្តជាមួយប្តីប្រពន្ធគេស្រឡាញ់គ្នាអានឹងសតិរលឹកត្រូវហើយរលឹកខុសឃើញកូនគេរកស៊ីមាននឹកឃើញអីចុះកូននេះក៏កែណាស់ប្រឹងល្អណាស់បានពីមុនមកក្រឥឡូវគេរកស៊ីមានរលឹកត្រូវឬរលឹកខុសត្រូវប៉ុន្តែច្រើនណាស់មិនសូវរលឹកត្រូវបាទមិនសូវមិនច្រើនណាញាក់អញ្ចឹងបានព្រះអង្គសម្ដែងបន្ទាប់ពីសតិមកគឺញាណសង្វរៈសង្រួមនៅក្នុងការយល់ណាបន្ទាប់ពីសតិរលឹកមកសេចក្តីដឹងរបស់យើងនឹងដឹងក្នុងផ្លូវដែលត្រូវអាខ្លះរលឹកក៏មិនត្រូវដឹងក៏មិនត្រូវមិនដែលបើកចិត្តឲ្យទលាយទទួលយកសេចក្តីល្អបើកភ្នែកបាត់ភ្នែកពេលណាយកតែអកុសលមកដាក់ខ្លួនគ្រាន់តែកូនគេរកស៊ីមានជាងខ្លួនបន្តិចហ្នឹងក៏នឹកឃើញរឿងមិនល្អពីមុនក្រលហាមទេបាទឥឡូវអញឃើញធ្វើផ្ទះថ្មអញសង្ស័យរកស៊ីមិនសូវស្រួលអញឃើញកូនកំមុំវានៅលាបក្រែមថែមម្សៅគូចិញ្ចើមចេញបាត់បាត់ពីព្រលឹមលោកយប់ឡើងបានចូលផ្ទះអញសង្ស័យមានហ្នឹងមានមិនសូវស្រួលមិនស្រួលហ្នឹងណាអាហ្នឹងខុសហើយត្រូវយាយខុសកូនគេរៀនចប់ដុកទ័រចប់បណ្ឌិតបណ្ឌិតស្អីឲ្យវាព្យួរតស្រែសរសេរអសកមិនត្រង់សក់ផងអាកូនហ្នឹងសង្ស័យយកលុយឲ្យសាលាគេសោកមួយសាលាគេទេបានបានបណ្ឌិតមកនោះវាទៅបើកចិត្តនឹងចង្អៀតចំណែនប្រច័នឈ្នាននេះអភិជាជាបាតៈទៅលើអ្នកដតីហ្នឹងអាការរលឹកហ្នឹងក៏រលឹកមិនត្រូវអាការណែសេចក្តីយល់របស់យើងហ្នឹងក៏យល់មិនត្រូវវានាំឲ្យចម្រើនទៅនៅអកុសលគ្រប់គណៈចិត្តហ្នឹងប្រមាទៈគឺសេចក្តីធ្វេសប្រហែសកើតឡើងចំពោះខ្លួនយើងដោយសារតែមោហៈអវិជ្ជាហ្នឹងវារួបរិតចងខ្លួនយើងពីខាងដើមចឹងប្រឹងចម្រើនទៅនៅសេចក្តីល្អញាណសង្វរៈសង្រួមទៅនៅក្នុងការយល់របស់យើងយល់ក្នុងផ្លូវមួយដែលត្រូវយល់យ៉ាងម៉េចឧបមាដូចយើងយល់ទៅនៅក្នុងសទ្ធាទាំង4ណាកម្មសទ្ធាជឿកម្មវិបាកសទ្ធាជឿផលរបស់កម្មជាដើមនេះយើងយល់ថាកម្មអ្នកណាសាងអកុសលកម្មវិបាកឲ្យផលជាទុក្ខអ្នកណាសាងកុសលកម្មឲ្យវិបាកជាសុខគ្រាន់តែយល់ប៉ុណ្ណឹងគេចាត់ទុកថាអ្នកនឹងមានញាណគឺសេចក្តីយល់ត្រូវសតិរលឹកឃើញត្រូវបាទហ្នឹង ខន្តិសង្វរៈណាណាចង់ចម្រើនសង្រួមនៅតបៈធម៌សង្រួមទៅនៅសេចក្តីអត់ធន់បាទនឹងកុំឲ្យទោសៈមូលចិត្តកើតកុំឲ្យលោភៈមូលចិត្តកើតកុំឲ្យមោហៈមូលចិត្តវាកើតនៅក្នុងខណ្ឌសន្តានរបស់យើងដោយការសង្រួមរវាងប្រយ័ត្ននិងការអត់ធន់កុំឲ្យសេចក្តីខឹងក្រោធនឹងវាកើតនឹងជាពិសេសទោសៈមូលចិត្តនឹងញោមណាចង់បានសេចក្តីសុខរៀនលះអានឹងចោលពីក្នុងខណ្ឌសន្តានរបស់យើងយើងបានសុខហើយហើយញោមទាំងអស់គ្នាចង់សុខទេញោមចង់សុខទេចង់សុខទេអើចង់សុខញាតិញោមរាល់ថ្ងៃមកឃើញដើរតែប្រាថ្នាហ្នឹងទៅជួបខ្ទមអ្នកតាបន់សូមឲ្យខ្ញុំកើតជាតិណាណាបានទ្រព្យសូមឲ្យខ្ញុំកើតជាតិណាណាបានប្តីល្អសូមឲ្យខ្ញុំកើតជាតិណាណាបានចេះបានចុះខ្ញុំចង់បាននេះខ្ញុំចង់បាននោះហ្នឹងហើយបានដូចសុំទេញោមបានទេហ្នឹងអត់បានទេអញ្ចឹងព្រះថាដើម្បីឲ្យបានសុខងាយឥឡូវញោមរៀនតាមអាត្មាបើចង់បានសុខទាំងអស់គ្នាអ្នកភ្នំជើងទិញមួយម៉ាត់ចុះណធម៌អប់រំចិត្តម៉ាត់ចង់បានសុខញោមដកតែអសរខ្ញុំចោលមួយហើយណាអសរចង់បាននឹងចោលមួយទៅអសរពីរតួហ្នឹងដកចោលទុកតែសុខមួយបានហើយអាខ្ញុំចង់បានសុខខ្ញុំចង់បានមានខ្ញុំចង់បានល្អទុកតែល្អទុកតែមានទុកតែសុខដកអាខ្ញុំចង់បាននឹងចោលអាហ្នឹងដឹងអាសុខដែរហើយសួរថាម៉េចបានដកអាខ្ញុំចង់បានវាសុខដកខ្ញុំនឹងភាសារូបធម៌នៃចំគេហៅថាខ្ញុំដល់ភាសាធម៌បានដល់អត្តាព្រះថាណាណាដល់អត្តាគឺការប្រកាន់ខ្លួននឹងចេញបានកាន់តែច្រើនសេចក្តីសុខស្ងប់បានកាន់មានកាន់តែច្រើនលះអាអញនិយាយឲ្យងាយស្ដាប់ឲ្យតែលះអាអញនឹងចោលសុខមនុស្សយើងឆ្លោះគ្នាទាស់គ្នារាល់ថ្ងៃដោយសារតែមានអញនឹងទៅប្តីអញប្រពន្ធអញកូនអញទ្រព្យអញញាតិអញម៉ែអញឪអញមកពីមានអាអញហ្នឹងបានគេនិយាយទើសអីបន្តិចមិនបានជេរគេមកផឹកទល់ថ្ងៃល្ងាចហ្នឹងមកពីខឹងតែគេថាឲ្យអញគេជេរអាអញមិនចឹងញោមបាទប៉ិនបើយើងដកអាអញនឹងចេញសុខហ៎បាទដកអត្តាគឺការប្រកាន់មមចំពោះតួខ្លួននឹងឲ្យបានកាន់តែច្រើនវាសុខហ៎ដកអាខ្ញុំគឺដកអត្តាការប្រកាន់ហ្នឹងណាចំពោះតួខ្លួនហ្នឹងមិនមែនប្រកាន់តែរឿងអ្នកដតីគេធ្វើមកនាំឲ្យសៅមងចិត្តនឹងដល់ខ្លួនយើងទេសំបីតែសៅមងជាមួយនឹងខណ្ឌទាំងឡាយ5មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណនៅកំណរនៃខ្លួនយើងទាំងអស់គ្នាហ្នឹងគឺកំណរធំបំផុតគឺខណ្ឌ5នឹងដែលជាភារៈដ៏ធ្ងន់គ្រាន់តែខណ្ឌ5ប៉ុណ្ណឹងនាំឲ្យយើងដល់នៅសេចក្តីសៅមងចិត្តកើតអកុសលគ្រប់ខណៈចិត្តបាត់ទៅហើយរូបខណ្ឌក្តីវេទនាខណ្ឌក្តីសញ្ញាខណ្ឌក្តីសង្ខារខណ្ឌក្តីសរុបមកថាដោយសារអីដោយសារអត្តាដោយសារមានខ្លួនជាខ្លួនប៉ិនបើដកអាខ្លួននឹងចេញគិតថាអាខ្លួននឹងវាគ្រាន់តែជាធាតុ4អាហ្នឹងមានកើតទុកអីដោយព្រះអរហន្តគ្រប់រូបលោកមានដែលប្រកាន់ខ្លួនទេណាញោមដល់អត់ប្រកាន់ខ្លួនចុះឃើញវាសុខទេដោយព្រះអរហន្តមួយអង្គលោកតែបិណ្ឌបាតបិណ្ឌបាតផ្ទះនាងបញ្ញបាបាណាហើយនាងហ្នឹងអត់ចូលចិត្តលោកទេហើយដល់លោកតែបិណ្ឌបាតដែលអត់ឈរពីមុខផ្ទះនាងហ្នឹងក៏លេចឃើញលោកគេសួរពីចម្ងាយគេស្អប់ហើយលោកឯងមករកស្អីហ្នឹងអាត្មាមកបិណ្ឌបាតដែលអត់ធ្វើចដើឡើងកត់ហេហើយភ្នែកគេធ្វើចឹងហេហើយលោកឯងឈរលើដីឲ្យឈរលើមេឃគេច្រែកពីក្រោមផ្ទះមកអាត្មាឈរនឹងដីអើហើយចុះបើឈរនឹងដីក្រាដីមកកាយគេដែរព្រមតមកសុំគេដែរព្រមតកាយក៏គេថាឲ្យចឹងទៅឡប់តកត់វិញទៅហើយលោកអត់ខឹងសោះញីអញញឹមដើរទៅវិញធម្មតាតែនឹងព្រះអរហន្តណាបើអាត្មាឲ្យគុណជាសរិវុត្តនេះអត់ទៀងទេបាទហ្នឹងហើយណព្រះអរហន្តផ្សេងបថុជនផ្សេងអាត្មានេះក៏បថុជនដែរប៉ុន្តែគេឲ្យឈ្មោះមួយទៀតគេហៅថាកល្យាណបថុជនមានអរិយាបថនឹងល្អប្រពៃសង្រួមរវាងប្រយ័ត្នបានខ្លះមិនបានខ្លះប្រសើរជាងញាតិញោមតែប៉ុណ្្នឹងទេនឹងក្រណសិក្ខាបទនឹងវាច្រើនវិន័យនឹងប៉ុន្តែកាន់បានមិនអស់ទេព្រោះបថុជនធម្មតាក្រណតែមានការអត់សង្កត់បានច្រើនជាងញាតិញោមសង្រួមរវាងប្រយ័ត្នផ្លូវភ្នែកតិចចំហដាតកាយចិត្តនឹងមានរបៀបប៉ុណ្ណឹងហើយផ្លូវចិត្តនឹងមិនសូវជាប់ចម្ពាក់ចឹងបានគេហៅតកល្យាណបថុជនណាចឹងដល់ទៅដល់កត់នឹកថាវដូនេះមកនិយាយពីការមិនប្រកាន់ខ្លួនហ្នឹងវានាំឲ្យសុខអាម៉េចឃើញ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 លោកមានកើតទុកណាលោកដើរទៅវិញតាំងឲ្យញឹមចង់ជេរអីជេរទៅលោកគិតថានិស័យរបស់សត្វវាខុសគ្នាហើយនាងហ្នឹងជេរមានជេរអញឯណាលោកគិតក្នុងចិត្តថានាងហ្នឹងជេរធាតុ4ទៅលោកគិតតែខ្លួនលោកហ្នឹងអត់មានលោកទេខ្លួនលោកហ្នឹងគ្រាន់តែជាធាតុ4ណែព្រះអរហន្តលោកគិតអញ្ចឹងដែលអាចដកអត្តាបានគឺលោកគិតថាខ្លួនលោកហ្នឹងគឺជាធាតុ4ហើយធាតុ4អីខ្លះញោមដីទឹកភ្លើងខ្យល់មិនចឹងបថវីមួយអបោមួយទេជោមួយវេយោមួយព្រះអរហន្តដែលលោកលែងប្រកាន់ខ្លួនមកពីលោកគិតថាអញ្ចឹង គិតតែខ្លួនលោកគ្រាន់តែធាត4ណាគ្រាន់តែដីហើយទឹកភ្លើងហើយខ្យល់ទៅអត់មាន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 អញសោះចឹងគេមានជេរអញណាគេជេរតែដីទឹកភ្លើងខ្យល់ហើយតាអញ្ចឹងអាអ្នកជេរដីទឹកភ្លើងខ្យល់មិនមែនជេរតែឯងណាជេរគ្រប់តែគ្នាណាបើអញ្ចឹងលោកអត់តកើតទុកឯលោកទៅវិញទាំងអញឹមបើតែដល់កត់នឹកឃើញអញបើអត់ចដើកត់ឡើងនោះមិនស្រួលលើកជើងលើកដៃខ្ពស់ពេកធម្មតាលោកសង្ឃលើកជើងលើកដៃខ្ពស់ពេកវាមិនល្អពីព្រោះមានខោខ្លីណាទុកដូចយាយយាយយាយមានខោខ្លីទុកអាចារ្យអីមានខោជើងខ្លីទុកហើយលោកនេះអត់ទេនឹងតិចលោយាយណាមកជ្រះថ្លាមកឈរក្បែរលោកឲ្យជ្រះថ្លាមែនតើដើរពីក្រោយលោកឲ្យផ្លេចខ្លួនជន់ជាយពលោកមកទាំងអស់ហ្នឹងហើយដោយអាត្មាធ្លាប់និយាយរឿងជាក់ស្ដែងមួយកាលពីអាត្មាឲ្យលោកគ្រូឲ្យលោកគ្រូចំណន់ហ្នឹងលោកដើរតែកាត់ខ្សែសីមាបញ្ចុះសីមាលោកខាងវិន័យថ្ងៃអាត្មានេះពិធីកហើយដើរតាមអញ្ចឹងទៅហើយដល់ពេលមុនកាត់ខ្សែសីមាហ្នឹងមកចេះនិយាយរៀបរាប់ពីសីមាហ្នឹងអញ្ចឹងទៅនឹងលោកគ្រូឲ្យនិយាយអីនិយាយហ្នឹងហើយដល់ណដល់ពេលកាត់ខ្សែសីមាមកបកុលពេលគ្រូហ្នឹងឲ្យលោកមួយអង្គទៀតហើយលោកនេះចាប់ផ្ដើមហោយាយតាឲ្យអាយដាមលោកទាវត្រៀមទាំងអស់គ្នាជំនាន់នឹងជឿណាស់ញោមហើយឆ្នាំ2001 2002នេះជឿណាស់អាខ្សែសីមាអំបោះហ្នឹងអូជន់ដៃជន់ជើងនឹងងាប់អាខ្លះធ្លាក់ចូលដៅទៀតនោះចង់បានខ្សែសីមាហើយណលោកថាឥឡូវត្រៀមញាតញោមណាណរៀបចំជើងព្រួលឥឡូវណែអាដាមលោកទាវនឹងសម្ដេចត្រៀមចាប់ផ្ដើមចាប់ផ្ដើមកាត់ខ្សែសីមាជំនាន់នឹងសម្ដេចនុនង៉ែតនៅកម្លាំងលោកដើរបានចឹងលោកអ្នកកាត់ជាមួយគណៈធិបតីអឥឡូវសម្ដេចត្រៀមហើយអាដាមលោកទាវទាំងអស់គ្នាញាតញោមត្រៀមគ្រាន់តែហោត្រៀមភ្លេងសៀមរោទឹងគេកាត់ពងយកពីជន់អាលោកជន់ចង់ងាប់មានរត់ចេញរួចណាគេជន់ធ្លាក់ចពោនៅអាត្មាធ្លាក់ចពោនៅកដាលវាលហើយចំណន់ហើយបើសិនណាមាន Facebook ថតដូចឥឡូវងាប់បាត់ងាប់ហើយណអឺអាត្មាដល់អញ្ចឹងមកឡើងទេសនាមកថាមកថាអឺហើយចុះម្នាក់ម្នាក់តដើមខ្សែសីមាអំបោះឆៅដែលលោកសោតនឹងថាជារបស់ប៉កែប៉ុន្តែអាអំបោះនៅជាប់ខ្លួនលោកម្ដុំអត់មានអាណាទាញហ្នឹងហើយនៅកដាលវាលអត់មានអាណាចែកគ្នាទាញបាទហើយតទាញយកតែអំបោះដែលលោកសោតអាអំបោះនៅលើខ្លួននេះមកប៉កែជាអាសោតនឹងទៀតហ្នឹងហើយបងបានមកចេះគិតនៅឃើញអាហ្នឹងហើយគេហៅថាមង្គលភ្ញាក់ផ្អើលនោះហ្នឹងហើយអើកុំនិយាយរឿងនិយាយរឿងណែអឺព្រះអរហន្តដូចគ្នាវាអត់មានអីទប់ទេញោមហើយតលើកជើងឡើងកត់ខ្ពស់ពេកវាមិនកើតព្រោះចំណន់ដើមធ្វើអីក៏ធ្វើពីដីដែរអត់មានស៊ីម៉ងដែកដូចយើងឯងយើងកុំនិយាយដល់សម័យព្រះជាង2000ឆ្នាំយើងនិយាយត្រឹមតែសម័យអង្គរយើងទៅ1000ឆ្នាំជាងហ្នឹងក៏អង្គរអត់មានធ្វើពីអត់ពីស៊ីម៉ងពីដែកទេគឺយើងធ្វើពីដីពួកទាំងអស់ចឹងធ្វើកត់ក៏ធ្វើពីដីចដើក៏ធ្វើពីដីហ្នឹងហើយដល់ទៅខ្វះខ្វះដីធ្វើចដើឡើងទៅបិណ្ឌបាតទៅផ្ទះអ្នកណាផ្ទះនាងនឹងធ្វើឈ្មោលឆ្នាំងវាមានតែដីផ្ទះនាងហ្នឹងទៅហើយដល់ទៅគេជេរមកវិញមកវិញនឹកឃើញបបាឡើងបាក់ចុះទៅម្ដងទៀតណានឹងទៅលើកទី2គេជេរទៀតជេរឡប់មកកត់វិញទៀតដល់ហើយលោកសម្រាប់ចិត្តឲ្យអញទៅឲ្យគ្រប់3ដងឲ្យមកឲ្យទៅឲ្យគ្រប់3ដងនឹងព្រះអរហន្តលោកអត់មានទទួលមនោះអីយីបងហ្នឹងអាចឹងទៅឲ្យគ្រប់3ដងបានបានទេទៅឲ្យគ្រប់លើកទី3ព្រោះនឹកឃើញតែលើកជើងឡើងខ្ពស់ចុះខ្ពស់ឡើងនឹងមិនល្អមើលទេប្រសក់គេមើលមកគេរិះគន់អើធម្មតាទេមិនមែនតែគេរិះគន់ក៏យើងត្រូវគិតខ្លួនយើងដែរព្រោះដូចអាត្មានិយាយមិញចឹងបើអាចារ្យមានខោខ្លីទប់ហើយលោកនេះអត់ទេវាល្វឹងហើយលើកខ្ពស់បន្តិចងាប់បាត់គៀវថ្នោតគៀវដងមកទាំងអស់ហើយបួសយូរយូរដោយអាត្មាតាំងពី2 10មកឥឡូវ40ហើយ20ប្រហែលឆ្នាំហើយណអញ្ចឹងបើអត់មានអីទប់ជាង20ឆ្នាំ70 30ឆ្នាំយាយសម័យបន្តិចមើលគ្រាន់តែបោកជង្គង់ហើយនឹងនេះហ្នឹងចង់ធ្លាក់ដល់ចុងជើងណាវាអត់មានអីទប់វិញហីហ្នឹងហើយបើលើកជើងខ្ពស់អត់មានចដើឡើងមិនស្រួលទេចឹងណអឺចឹងទៅគ្រប់លើកទី3ទៅបានលើកទី3នាងនឹងកលែកឃើញមកទៀតគេរបល់កាច់យកអារងោលអញមិនដាក់ឲ្យនៅរមាច់ស្អប់មុខនឹងគេមូជន់មូជន់ដីអត់នឹងគេកលែកមើលក្រមអញអញរអញមូអញអញដីរយអញនឹងអញមិនអញមិនដាក់ឲ្យនៅរមកទៀតនឹងមូជន់មូជន់បានដីមកដុំបើកបាតមកអញដាក់ឲ្យគេថាអញ្ចឹងណាហើយលោកបើកបាតទៅគេកវែង3ជុំគេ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 រវា3ជុំរវាហ្នឹងតម្រង់ឲ្យចំបាតហ្នឹងគេអត់យកទៅដាក់ទេគេគប់ពីចងាយហ្នឹងអាបើកបាតមកអញដាក់ឲ្យលោកបើកបាតទៅគេកវែង3ជុំគប់ពីចងាយចូលផ្លុកគប់ត្រង់ទៀតណាញោមនឹងចូលបាតលោកលោកឲ្យពោឲ្យគេសម្លក់ដាក់លោកចឹងហើយចូលបាតគេសម្លក់លោកឲ្យពោអិច្ឆតាំងបតិតាំងតំហឹងឲ្យពោឡើងព្រោះទៀតព្រះរហន្តនេះអត់ខ្វល់ទេញោមបងលោកមានតែជាប់ជាពាក់ជាមួយខ្លួននឹងណា នឹងដូចម៉ានិយាយអញ្ចឹងលោកថាមានគេជេរអញណាគេជេរធាត4អញ្ចឹងលោកឲ្យពរឡើងអញឹមអិចតាំងបតិតាំងតមហង្ខបមេវសមិចតុសេចក្តីប្រាថ្នារបស់នាងយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអញយកអញបីទេគេថាអញ្ចឹងណាណាគេស្អប់លោកគេមិនចូលចិត្តមនុស្សយើងមានអញ្ចឹងមិនអត់ទេឥឡូវហ្នឹងក៏វាមានដែរមនុស្សអញ្ចឹងចឹងណលោកនេះអើយកមិនយកឲ្យទៅឲ្យពចប់ហើយលោកក៏មុនទៅវត្តសរុបមកវិញឈប់និយាយរឿងហ្នឹងទៅមុខទៀតមានវែងឆ្ងាយណាប៉ាននាងហ្នឹងកំភ្លេចណាព្រមនៅសេចក្តីស្លាប់ទៅនឹងចោមកនិយាយរឿងណអឺបំពោះដើមឈើនឹងបន្តិចហើយនឹងស្រង់សគុណវិរីជូនចាស់ចាស់នេះបងវ៉ែមកបនយើងវិញណប្របីណាស់បនថ្ងៃហ្នឹងសើបនមានប្រយោជន៍សារៈប្រយោជន៍ទាំងអស់ទី1បនបំពោះក៏ដើមឈើនឹងញោមណយើងគិតមើលមនុស្សយើងពេលណាក្តៅរត់រកអីញោមពេលក្តៅរត់រកអីអេអាត្មាក្តៅរត់រកទឹកបាទក្តៅរត់រកម្លប់មិនយ៉ាងណាប៉ិនដល់ពេលជ្រកម្លប់ហើយដល់ពេលពេលដែលមិនត្រូវការម្លប់មនុស្សចង្រៃណាស់គ្មានអ្នកណាចង្រៃជាងមនុស្សទេពេលណាក្តៅរត់រកដើមឈើដល់ពេលលែងត្រូវការដើមឈើដល់ពេលលែងត្រូវការម្លប់នាំគ្នាកាប់ដើមឈើចោលអស់អាខ្លះមិនកាប់យកភ្លើងទៅដុតឲ្យឆេះតិចទៀតហ្នឹងប៉ិនដល់ពេលក្តៅចាប់ដើមអូហេលហាលហេលហាលរត់រកតដើមឈើជ្រកបាទប៉ិនដល់ពេលលែងត្រូវការម្លប់ចាប់ដើមដុតកាប់បំផ្លាញអានឹងស្មើនឹងកូនចៅប្រុសស្រីរាល់ថ្ងៃក៏ដូចគ្នាកើតមកពីពោះម៉ែកើតពីពោះឪឪចិញ្ចឹមឪបកើតឪថែរក្សាខ្លួនឯងឪខំប្រឹងបញ្ជូនឲ្យទៅសិក្សារៀនសូត្រចប់បណ្ឌិតចប់អនុបណ្ឌិតរៀនសូត្រចេះដឹងឪម៉ែប្រឹងប្រែងខ្នះខ្នែងរកស៊ីបាក់ញើសហូរញើសធ្វើទាសកម្មករកជេកស្រីកថារកស៊ីលីសែរែកពុនដើម្បីកូនរៀនចប់ចុងចប់ដើមដល់វារៀនចប់បណ្ឌិតឪធ្វើខុសឯងតិចវាមកដៀលឪម៉ែវាថាឪឯងវាល្ងងអញ្ចឹងបើវាចាញ់បោកគេម៉ែឯងវាល្ងងអញ្ចឹងបើវាចាញ់បោកគេប៉ុន្តែបើអត់មានអាម៉ែល្ងងហ្នឹងឯងក៏អត់ចេះបើអត់អាឪល្ងងហ្នឹងក៏អត់ចេះស្មើនឹងពេលដែលយើងត្រូវការម្លប់យើងរត់រកម្លប់ដល់ពេលយើងដល់កន្លែងដែលលែងត្រូវការម្លប់យើងកាប់ម្លប់នឹងចោលស្មើនឹងយើងរស់ក្រោមដំបូលម្ដាយឪពុកដល់យើងចេះដឹងយើងធំធាត់មកមើងងាយម៉ែឪឯងវិញបាទយល់យល់លោកនិយាយហ៎ញោមមនុស្សអញ្ចឹងអត់ចម្រើនទេអញ្ចឹងយើងចង់បានសេចក្តីចម្រើនហើយចង់ឲ្យអាកាសធាតុបរិយាកាសល្អញោមនាំគ្នាប្រឹងប្រែងលើកទឹកចិត្តដាំដើមឈើនេះដែលគុណធ្វើថ្ងៃហ្នឹងមកគ្រប់គ្រងសบายចិត្តណាស់យើងនាំគ្នាដាំម្នាក់ឲ្យតែបាន10ដើម20ដើមក៏ប្រកាន់បើជាងអត់ហ្នឹងដាំដូចសិលយើងទៅសុំ5ដាច់4សល់1ក៏ប្រកាន់បើជាងអត់បាទហ្នឹងអញ្ចឹងអញ្ចឹងយើងនាំគ្នាដាំហើយអាត្មាគិតថាទៅមុខទៀតបរិយាកាសនេះមិនល្អសម្រាប់យើងគ្រប់គ្នាទេហើយឥឡូវនេះមានតពាំងមានអីមេភូមិមេឃុំលុកយកដីធ្វើកម្មសិទ្ធិអស់ហើយអាតពាំងរួមពីបុរាណមកមេភូមិមេឃុំធ្វើកម្មសិទ្ធិខ្លួនឯងអស់លុបតពាំងអស់កុំនាំនេះលុបតពាំងឲ្យមានតពាំងកាន់តែច្រើនខ្យល់អាកាសត្រជាក់កាន់តែច្រើនវាស្រូបពីអាទឹកនឹងមកបក់ផាត់មកនាំឲ្យយើងសុខភាពល្អយើងរស់នៅល្អចាស់បុរាណគាត់រស់របៀបហ្នឹងចឹងបានគាត់ចូលចិត្តជីកតពាំងទីមួយគាត់អាចប្រើប្រាស់ខួបប្រាំងខួបភាសាទោះដាច់ទឹកមួយឆ្នាំក៏នៅតែមានទឹកប្រើដែរនេះហ្នឹងចឹងមិនទាន់មានប្រព័ន្ធទឹកស្អាតអីដូចឲ្យយើងឥឡូវទេហើយនឹងដើមឈើគាត់អត់កាប់អត់បំផ្លាញឃើញទេម៉ោង3មិនទាន់ទេថ្ងៃត្រជាក់ខ្យល់ត្រជាក់បក់មកញោមចាស់ចាស់ដឹងហីមែនទេម៉ោង3ល្ងាចខ្យល់ត្រជាក់ឥឡូវម៉ោង6ក៏នៅបក់ផ្លិតដែរមែនទេយាយហ្នឹងអាហ្នឹងឥឡូវហ្នឹង2022ប្រហែល200ឆ្នាំទៅមុខទៀតញោមប្រហែលជ្រកនឹងក្រោមផ្ទះលែងសុកហើយហើយអាត្មាថាដូចមិនដល់200ឆ្នាំទៀតទេដូចព្រះថា5000ឆ្នាំបានឆេះកាលសត្វលោកទាំងអស់ហ្នឹងត្រូវអាលាយទៅទាំងអស់ទៅជាដីទឹកភ្លើងខ្យល់ទាំងអស់ទាំងដើមឈើទាំងអីហ្នឹងទៅទាំងអស់បើអាត្មាថាដូចមិនដល់5000ឆ្នាំទេបើឥឡូវដូចឲ្យហេតុតិចតិចហើយចាប់ផ្ដើមអ៊ុយក្រែនហើយរុស្ស៊ីនេះហើយឥឡូវនេះរុស្ស៊ីនេះវាវាយថ្មើរជើងវាយអាវុធធម្មតាមិនឈ្នះអ៊ុយក្រែនចាប់ផ្ដើមគម្រាមប្រើតែអាវុធងាប់ទាំងអស់គ្នាហ្នឹងហ្នឹងអាវុធបល័យលោកហ្នឹងអាត្មាគិតថាបើអាប្រទេសធំធំវាដាក់តែម្នាក់មួយគ្រាប់មិនបាច់ទេយាយមានរស់ទេទាំងអស់គ្នាហ្នឹងព្រោះអាវុធហ្នឹងវាជាសារធាតុគីមីខ្យល់ដល់ណាអាជាតិពុលហ្នឹងដល់ហ្នឹងងាប់ទាំងដល់ហ្នឹងចឹងយាយអើយចង់ហូបបាញ់ឆែវហូបមកហើយទៅហូបណាមកចេះគិតណាអាអ្នកអុកញ៉ាអីចង់មានអីហ្នឹងល្មមធ្វើបន់ធ្វើទៀនចែកឲ្យគេអ្នកក្ររស់ខ្លះឲ្យហើយទៅព្រោះដូចមិនប្រមាណទៀតទេមកមើលឲ្យបើមួយថ្ងៃមួយថ្ងៃអាប្រទេសធំធំទាំង5ហ្នឹងអត់ដែលបង្កើតនំប្លែកប្លែកចែកមនុស្សស៊ីផងណាមួយថ្ងៃមួយថ្ងៃវាមានរនឹកធ្វើនំអីដែលមានរសជាតិឆ្ងាញ់ប្លែកប្លែកឲ្យមនុស្សវាស្គាល់រសជាតិប្លែកប្លែកមានណាវាបង្កើតតែគ្រាប់បែកបង្កើតតែអាវុធហើយបង្កើតបានទៅវាអួតគ្នា អាត្មាចេះគិតទៅដូចអត់វែងទេបើយ៉ាងយ៉ាងហ្នឹងហើយសួរសំណួរសួរតែហេតុអីថាមកពីខ្វះធម៌បើមានធម៌ដូចយើងនេះមានទៅបង្កើតអាវុធបល័យលោកអាវុធស្អីណារតែមករស់ម្នាក់ម្នាក់នឹងចង់ត្រឹមតែរស់ចង់ត្រឹមតែសុខប៉ុន្តែចង់សុខអត់មានប្រឹងប្រែងដូចគេហ្នឹងក៏វាមិនសុខដែរបើយើងនេះបង្កើតបរមាណូធំធំបានតែអាមេរិកវាខ្លាចចង់អបហ្នឹងគឺបង្កើតបានត្រឹមកជ្រួចនោះបាញ់ហោះនឹងបានធំធំគេដែរហ្នឹងហ่ะប៉ុន្តែអឺឯឯអាដាមណគៀតឈុនណាអឺសម្ដេចអាសានិយាយនោះហ្នឹងហើយគាត់វិស្វករបរមាណូនឹងដែរណាប៉ុន្តែមិនដឹងធ្វើអីបានខ្លះទេណាឃើញធ្វើបានលូទឹកបានអីហ្នឹងហើយណប៉ុន្តែកុំនិយាយរឿងហ្នឹងសរុបមកណមកពីហេតុអីបានជាយើងរស់នៅមិនសុខដោយសារតែយើងខ្វះធរហើយដូចថ្មនិយាយមិញចឹងពេលណាត្រូវការមលុបនាំគ្នារត់រមលុបដល់ពេលលែងត្រូវការមលុបនាំគ្នាកាប់ដើមឈើចោលអស់ឥឡូវកុំអញ្ចឹងយើងលើកទឹកចិត្តទាំងអស់គ្នាកូនចៅញាតិញោមនៅផ្ទះហើយយើងដាំដើមឈើនៅជុំវិញផ្ទះណាថ្ងៃឡើងអាដើមឈើនោះវាស្រូបជាតិពុលមកនិយាយពីជីវសាស្ត្រតិចចុះវាស្រូបជាតិពុលចេញពីបរិយាកាសចេញពីខ្លួនយើងនឹងចូលក្នុងខ្លួនវាទាំងអស់ចឹងបានពេលថ្ងៃគេឲ្យយើងដេកក្រោមដើមឈើល្អតែពេលយប់កុំដេកក្រោមដើមឈើវាបញ្ចេញអាជាតិពុលហ្នឹងមកវិញគិតឲ្យចេះធម្មជាតិវាជួយយើងប៉ុន្តែយើងចេះតែមិនយល់មិនដឹងគុណពីវាមិនត្រឹមតែជួយស្រូបជាតិពុលពីបរិយាកាសទៅក្នុងខ្លួនវាប៉ុណ្ណឹងទេវាថែមទាំងបំលែងបរិយាកាសហ្នឹងឲ្យមានសភាពល្អនៅនឹងហើយភ្លៀងក៏ទៀងទាត់នឹងខ្យល់អាកាសក៏ល្អបរិសុទ្ធប៉ុន្តែយើងគ្រប់គ្នាមិនសូវដឹងគុណដើមឈើដូចខ្មែរនិយាយមិញតកូនឡើងជាអុកញ៉ាឡើងជាឯកឧត្តមឡើងជារដ្ឋមន្ត្រីមន្ត្រីធំធំក៏ដោយសារម្ដាយឪពុករបស់ខ្លួននឹងពេលខ្លះដល់ឡើងធំទៅកាលពីនៅអ្នកក្រលើកបាយជូនម៉ែបត់ជើងលុតជង្គង់ដល់ពេលឡើងជាឯកឧត្តមម៉ែនេះទៅលើកបាយជូនលោកកូនទាំងថាសវិញនឹងណែវាចឹងកុំចឹងញោមក៏ផងណាអនុមោទនា សង្ហំបតីព្រំអោនបងគុំអារតនេសំដាច់ព្រះភង្គវីដោយគាថាយ៉ាងនេះអើយព្រះពុទ្ធទ្រង់អនុកោព្រមតទួលនឹងសំដាដោយតនហើយពីបថ្លែងតាមភាវៈគុណកាំងរណាទើបក្រោកចាប់ពេលនោះហាងត្រាឆ្ពោះព្រៃនឹងកទេយើងចាញ់ចូលលេលេពេលទីនោះដោយព្រះបាញ៉ាំងសានចូលពុទ្ធចក្រមានបញ្ចវង្គីជាអាអើយផឹកអមរិតតជាតិរនិព្វានតាមធម្មតាពុំ ថយពុំបន់ទូប្រយាយុអង្គវែងឆ្នាំសម្រាប់បញ្ញកម្មដល់សពសត្វទាំងភពក្រៃហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទរក្រៃបពិតលោកគ្រូម្ចាំងថ្លៃសូមនិមន្តប្រោសទេសនាសូមអនុមោទនាតាំងចិត្តស្ដាប់ពធទេសនាសូមអនុមោទនា ចឹងបានព្រះលោកថាសត្វលោកយើងគឺអត់ឆ្អែតនឹងរបស់3អត់ឆ្អែតនឹងគ្រឿងអានឹងនឹងនឹងអត់ឆ្អែតនឹងអាហារអត់ឆ្អែតនឹងការដេកអត់ឆ្អែតនឹងកិលេសគ្រប់យ៉ាងគឺអាកិលេសនឹងអត់ឆ្អែតទេនឹងអាការដេកនេះអត់ឆ្អែតទេយាយគិតមើលដេកតាំងក្នុងពោះម៉ែក៏ណាដេកអត់ឃើញពលឺថ្ងៃ9ខែ10ថ្ងៃចិត្តមួយឆ្នាំក៏ដេកហើយចេញមកដេកទៀតហ្នឹងអាដេកដេកអ្នកខ្លះដេក70 80ឆ្នាំ90ឆ្នាំដេករហូតហ្នឹងប៉ុន្តែមិនឆ្អែតហ្នឹងអាកិលេសហ្នឹងក៏វាមិនគ្រប់ដូចគ្នាតើយើងមានធម៌អត់សង្កត់ចង់បានសេចក្តីសុខតើយើងហាត់ពុតលត់ដំអប់រំផ្លូវចិត្តកាយវាចាចិត្តយើងឲ្យប្រព្រឹត្តទៅនៅក្នុងសេចក្តីល្អចង់សុខទេញោមចង់សុខកុំអាសាយកភាពក្តៅក្រហាយមកដាក់ក្នុងចិត្តរឿងណាដែលកើតឡើងត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយកុំទូមនោះសោមនោះបដិខៈថ្នាំងថ្នាក់ជាមួយរឿងដែលជួបប្រសពនឹងច្រើនពេកគេនិយាយមកព្រោះក៏ដោយមិនព្រោះក៏ដោយគេធ្វើត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយកុំទទួលមនោះជាមួយគេច្រើនពេកសុកសុកបើកភ្នែកឡើងគេមកឈរច្រត់ចកេះជេរយើងក៏ជេរទៅយើងដើរចេញទៅហ្នឹងហ៎គេលួចទ្រព្យយើងលួចទៅយើងកុំលួចគេវិញព្រះព្រះអង្គសម្ដែងតែចង់សុខចឹងណាអកោឆេម៉ាំងអវធិម៉ាំងអចនិម៉ាំងអាហាសមេយេចតាំងឧបនយហន្តិវេរੰទេសង្ឃសមតិអកោឆេម៉ាំងអវធិម៉ាំងអចនិម៉ាំងអាហាសមេយេចតាំងនុបនយហន្តិវេរੰទេសូមសមតិព្រះសម្ដែងថាបើគេលួចយើងយើងកុំលួចគេចប់សុខគេជេរយើងយើងកុំជេរគេចប់សុខគេបន្ទុះសរាយយើងយើងកុំបន្ទុះសរាយតតទៅគេវិញស្ងប់សុខបាទអាត្មាទេអញ្ចឹងមានក្មេងមួយវាថាលោកនោះទេយូរយូរដូចចង់ឈួតដែរហ្នឹងហើយវាចង់និយាយថាវាមិនដែរអាណាជេរជេរឯងមិនឲ្យជេរគេវិញអាម៉េចហើយសុកសុកគេវាយឯងមួយដៃមិនឲ្យវាយគេវិញអាម៉េចវាចង់និយាយថាអយុត្តិធម៌ប៉ុន្តែព្រះព្រះអង្គបង្រៀនយើងអញ្ចឹងបើគេជេរយើងយើងកុំជេរគេដើរចេញឲ្យចប់ស្ងប់សុកញោមញោមសាកមើលញោមសាកគេជេរយើងយើងដើរចេញស្ងប់មកផ្លែគេឈប់ជេរវាដើរចេញដែរហើយបើគេជេរយើងមកលេងយើងទៅច្រត់ចកេះជេរគេវិញចប់វិញញោមចប់ហ៎អត់ចប់ទេជេរឯងទៅកដាលជប់ឯនោះហ្នឹងហើយនៅតែមិនឈប់ទៀតអាហ្នឹងវាអត់សុខបាទហើយព្រះព្រះអង្គទូមានយើងហើយហ្នឹងនិយាយអាហារផ្លូវចិត្តហ្នឹងតិចញោមចង់បានសេចក្តីសុខនៅតាំងខ្លួនយើងបាច់ដើររកសុខឯណាទេព្រះលោកសម្ដែងថាចង់បានសេចក្តីសុខអប់រំកាយយើងឲ្យល្អកាយកម្មហ្នឹងលះឲ្យកាយសុចរិតកើតហើយញោមមើលកាយលោកសម្ដែងសិក្ខាបទកាយលោកសម្ដែងប៉ុន្មានកាយកម្មលោកសម្ដែងមានប៉ុន្មានមានប៉ុន្មានកាយហ៎មាន3ចុះមโนកម្មប៉ុន្មានមโนកម្មប៉ុន្មានមាន3ចុះវិច័យកម្មនឹងញោមមានឆ្ងល់តែហេតុអីព្រះលោកសម្ដែងអប់រំកាយយើង3អប់រំចិត្តយើង3បើហេតុអីបានមាត់នេះព្រះអង្គសម្ដែងដល់4ណាបាទចឹងញោមពិចារណាខ្លួនឯងទៅណាចង់សុខសំខាន់អាមាត់ហ្នឹងណាហ្នឹងមាត់ហ្នឹងកុំលឿនពេកបាទមាត់ហ្នឹងកុំសំបាបឃើញគេនិយាយដើមគ្នាកុំចូលទៅអង្គុយនិយាយបន្ថែមមួយគេនឹងអាណានិយាយដើមគ្នាដើរចេញឲ្យឆ្ងាយកុំចូលចិត្តកុហកពូតផបោកប្រាស់ញុះញង់ហាមមាត់ហ្នឹងឲ្យបានព្រះព្រះអង្គសម្ដែងមាត់ហ្នឹងធ្ងន់ជាងគេបានសម្ដែងដល់4ហ្នឹង ហើយមិនមែនតែព្រះឲ្យញោមមើលតែធម្មជាតិហ្នឹងក៏វាលំអៀងដែរមកតួខ្លួនយើងធម្មជាតិឲ្យពីរទាំងអស់ដៃធម្មជាតិឲ្យម៉ានយាយដៃហ៎ដៃឲ្យម៉ានធម្មជាតិឲ្យម៉ានពីរជើងធម្មជាតិឲ្យម៉ានតិចធម្មជាតិឲ្យម៉ានភ្នែកធម្មជាតិឲ្យម៉ានចុះមិនវាចង្រៃឯអាមាត់នេះវាឲ្យតែមួយឯងមិនវាមិនឲ្យមាត់មុខមួយក្រោយមួយមកបីវាឲ្យតែមួយបាទសំបីតែធម្មជាតិក៏វាចង់បញ្ជាក់ថាបើឲ្យមាត់មុខមួយក្រោយមួយកុំថាឡើយដល់អ្នកដតីអត់បានសុខសំបីអាប្តីប្រពន្ធឯងក៏ជេរគ្នាព្រឹកល្ងាចអត់ដេកលក់ដែរបាទហ្នឹងហើយក៏ឆ្លោះគ្នានិយាយឲ្យឆ្លោះគ្នាព្រឹកល្ងាចដែរចឹងមាត់យើងនៅសំខាន់ដែរចង់សុខហាត់កាយឲ្យល្អហាត់មាត់នឹងឲ្យល្អហាត់ចិត្តឲ្យល្អអាចចិត្តនឹងបើកភ្នែកឡើងពេលណាចង់សុខកុំឲ្យមានអភិជាព្យាបាទៈឲ្យមានមេត្តាចិត្តអាណិតស្រឡាញ់គេបើកភ្នែកមកជួបប្តីឲ្យញឹមដាក់ប្តីជួបប្រពន្ធឲ្យញឹមដាក់ប្រពន្ធដោយក្តីស្រឡាញ់ជួបកូនឲ្យញឹមដាក់កូនជួបញាតិឲ្យញឹមដាក់ញាតិឃើញឆ្កែញឹមដាក់ឆ្កែឃើញឆ្មាញឹមដាក់ឆ្មាសុកកើតទាំងព្រឹកញោមបងហីសើចបងសើចមិនបើញោមឯងសិល8ឥឡូវសាសិល8ស្លៀកពាក់សកោសក់